អូខេជម្រាបសួរសួស្ដីអបប្រអានសិស្សទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel DJ Game ថ្ងៃចឹងហើយថ្ងៃនេះផងដែរគឺខ្ញុំមកធ្វើការធ្វើអាប់ឡូតចំនួន $10ដើម្បីយក skin ឡានទាំងអស់គ្នាឃើញនៅខាងក្រោយខ្ញុំហើយគឺ skin ឡានមួយនឹងគឺលុយមែនទេទាំងអស់គ្នាគឺត្រឹមតែ$10ទេថ្ងៃបាន skin ឡានមួយនឹងសម្រាប់ខ្ញុំខ្ញុំគិតតែវាលុយអូខេគឺលុយមែនទេតែម្ដងហើយមាន style មួយដែរគឺ style បាញ់បាញ់លុយនឹងបាញ់ប្រាក់ដុល្លារនឹងអូខេអញ្ចឹងហើយការខ្ញុំគិតគឺខ្ញុំបុកលុយខ្ញុំបាន skin ឡានហើយខ្ញុំយកអាពេចនឹងទៅចាប់យកឈុតផងដែរប្រអីគិតចောင်းខ្ញុំខ្វះចាប់យកឈុត DJ ហ្នឹងទៅបីមិនបានឈុតលើក៏បានឈុតទី1ក៏អូខេដែរនឹងឯងអាឈុតដែរយើងដូរនឹងកាតនឹងតែយើងបុកតគេ free ហើយប៉ុន្តែយើងត្រូវការអស់ដូចជាគិតចောင်းគិតអីផងដែរអូខេអញ្ចឹងហើយសង្ឃឹមទៅទាំងអស់គ្នានៅចាំតមើលទាំងអស់គ្នាតថាតាការដែលយើងពវេលនឹងតែយើងអាចបានអត់បច្ចុប្បន្ន1000នឹងបានក៏យើងអត់ដឹងធ្វើម៉េចដែរនឹងឯងទាំងអស់គ្នាស៊ីសងលើការហេងការសួយរបស់ខ្ញុំទេសោះខ្ញុំសំណាងក៏ខ្ញុំបានទៅសោះខ្ញុំមិនសំណាងទេក៏ដឹងធ្វើម៉េចអូខេអញ្ចឹងហើយយើងចាំចូលទៅមើលនៅក្នុងវីដេអូទាំងអស់គ្នាថាតាខ្ញុំអាចធ្វើបានមួយក៏អត់ណាគេចង់ចូលធីមអាចចូលធីមខ្ញុំបានធីមខ្ញុំលវល់3ហើយដាក់មនុស្សបានកាន់តែច្រើនហើយចង់ចូលធីមអាចចូលបានអូខេអញ្ចឹងហើយវីដេអូមួយនេះគឺមានតែម្ដងឯងនៅមុខក្រោយព្រិចជិច Like Subscribe Channel ឲ្យខ្ញុំផងនឹងឯងអញ្ចឹងហើយបាយបាយទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតអូខេទាំងអស់គ្នាអញ្ចឹងហើយគឺថ្ងៃនេះគឺខ្ញុំមកបុកលុយទាំងអស់គ្នាដឹងស្រាប់ហើយខ្ញុំនិយាយមិញនឹងអូខេនឹងជិច ចូលក្នុងហ្គេមទាំងអស់គ្នាតោះកុំមកខាត់ពេលយូរនឹងឯងចឹងហើយចាំមើលតើការបុកលុយនឹងវាបានអ្វីខ្លះនឹងឯងអូខេចឹងហើយឥឡូវនេះអ្នកនរនេះឃើញស្រាប់ហើយនេះខាងមុខនឹងគឺយើងបុក1ដុល្លារបានអាគុចនោះអាគុចអីគេនោះអាគុចយកបដូរយកអាកាតឈុតពេញឈុត5ដុល្លារបានស្ដាយបាញ់កំភ្លើងលុយនឹង10ដុល្លារបានស្គីឡានអូខេចឹងហើយខ្ញុំចុចខ្វែងសិនកន្លែងនឹងគឺផតតែព្រឹកនឹងគឺគេចាញ់អ៊ីវ៉ាន់នៃយើងហើយអីលីផាសនឹងឯងកន្លែងនឹងគឺដូចដឹងស្រាប់ហើយអានឹងក៏ skin ចាញ់ថ្មីអានឹងក៏ដឹងស្រាប់ហើយអូខេទីតោះខ្ញុំបាច់ប្រាប់អីក៏បានដែរអ្នកនរគ្នាផែជាដឹងអស់ហើយនឹងឯងចឹងហើយនេះកន្លែងខ្ញុំត្រង់បុកថ្ងៃនឹងនេះគឺកន្លែងនឹងប៉ុន្តែខ្ញុំចាំមើលកន្លែងនឹងដឹងមិនទេចាំមើលខ្ញុំបុកលុយសិនអូខេខ្ញុំនឹងចាញ់បុកលុយចំនួន10ដុល្លារសិនចាំមើលថាតើ10ដុល្លារនឹងចាំមើលតើវាយ៉ាងម៉េចវិញអូខេដល់ពេលខ្ញុំចុចបុកលុយតោះគឺវាដាច់សេរីមែនទេអ្នកនរគ្នានឹងឯងបុកលុយចំនួន10ដុល្លារអូខេខ្ញុំចុចចូលវាសិនអូខេទាំងអស់គ្នាអញ្ចឹងហើយឥឡូវនឹងក៏ខ្ញុំក៏បានបុកលុយរួចហើយទាំងអស់គ្នាបុកលុយចំនួន10ដុល្លារមិញរួចហើយឥឡូវនេះយើងចាញ់ទៅមើលដូចជាប្រភេទ skin ឡានគេឲ្យយើងថាតើវាយ៉ាងម៉េចវិញនេះគឺកន្លែងនឹងអូខេចឹងហើយអាទី1ហ្នឹងគឺជាអាកាតពេជ្រដែលយើងត្រង់ម្ដងយកនេះដូចយកហ្នឹងឥឡូវខ្ញុំជិះខ្លែមវាសិនយកខ្លែមស្ដាយមុនទៅរហូតខ្ញុំខ្លែមស្គីឡាននេះនឹងឯងទៅបងខ្ញុំដូចយកហ្នឹងយ៉ាងណាក៏ខ្ញុំនៅតែខ្វះគុយខ្ចង1ដដែលខ្ញុំមានគុយខ្ចងតែ5ទេ
ដល់ពេលហ្នឹងវានឹងយកមកដោយកអាឈុតយកមកដោយអាកាតហ្នឹងចំនួន3អញ្ចឹងហើយខ្ញុំនៅសល់12ទេ3ឯណាខ្ញុំអាចដោយឈុតបានដែរអញ្ចឹងហើយខ្ញុំកុំអោយខាតគិតខ្សងខ្ញុំនឹងមកពំវេលកន្លែងហ្នឹងតែម្ដងប៉ុន្តែខ្ញុំអត់ទាន់ពំវេលទេខ្ញុំចាញ់មើល skin land ទាំងអស់គ្នាមើលសិនគឺនេះផេត skin land នេះដូចឃើញស្រាប់ហើយនឹងឡយទាំងអស់គ្នា skin land នឹងឡយគឺឡយមែនតែននេះភ្លើងនឹងគឺមានណាក់បាញ់ត្រូវហើយមន្តានេះព្រោះអីឡាននឹងវាលឿនស្រាប់ហើយថែមបុកភ្លើងជាងទៀតអាមិចបរោយនឹងឯងទាំងអស់គ្នាដឹងមិនទេព្រោះខ្ញុំអត់ទាន់បានលេងទេហើយក៏អាចបានមើលវីដេអូគេដែរដឹងមិនដែរនឹងឯងតបមកបុកខ្លួនឯងបដ ாய் ព្រោះឯងតបមានពេលអានឹងគឺយកហើយម៉ោង5ម៉ោង10ហើយអូខេទាំងអស់គ្នាគឺ skin land មួយនឹងគឺ ploy ខ្ញុំពេញចិត្តមែនទែនព្រោះខ្ញុំនៅចាំ skin land បុកនីយូហើយវាអត់ចេះចាញ់តបចាញ់លើកនឹងឯងអូខេចាញ់ការពីមុនដែរតាំងការពីមុនតាំងពីយូរណាស់ហើយ skin land ពូរៀងពូសអរៀងនឹងខៀវខៀវមិនទេប្រសានឹងវាពូមាសលាយក្រហមឲ្យភ្លើងឡយទៀតអូខេខ្ញុំចាញ់តែម្ដងមកកុំអោយខាត់ពេលវេលាយូរពេកខ្ញុំចុចពាកវាសិននេះខ្ញុំចុចពាកចុចដាក់ឲ្យជីកតែម្ដងនឹងឲ្យនេះតែឃើញស្រាប់ហើយគឺឡយមែនតែនបញ្ចិតក្នុង Hero Skin Land មួយនឹងមែនតែនបុកអស់$10អូខេឥឡូវនេះយើងមើលដូចជា style ខ្ញុំមើលដក style មួយណាចាញ់សិនដក style ដូចជាដក styleខ្ញុំអស់មើលទីសិនទាំងអស់នេះដក style សញ្ញា style សញ្ញាសើចទៅហ្នឹងឯងដក style សើចដាក់ style ហ្នឹងអូខេអញ្ចឹងហើយគឺ style ហ្នឹងគឺខ្ទើយបងអើយខ្ទើយណយចាំមើលសោតទៅសោអឺមិនថាណាដើររូបព្រះម៉ៅតៅមិនថាដើរដល់ឈីគ្វាវ៉ាសោតទៅសោគាត់ទីបហៅមែនតើខ្ញុំកំពុងថតវីដេអូអត់បានលេងទេប្រូនេះមើលឋានៈដើរព្រះហើយត្រង់អោដូចចាញ់ផ្សិតទៀតសមម៉ាក់ណានឹងឯងអញ្ចឹងហើយខ្ញុំចង់បញ្ជាក់កន្លែងនឹងបន្តិចមូលហេតុអីនៅអ្នកគ្នាអត់ខ្ញុំអត់ទីញហើយខ្ញុំអត់ទាន់បើក្លែមបងពីខ្ញុំមានអាកាសខ្ចង់នឹងខ្ញុំមានតា5ទេអញ្ចឹងហើយយើងដកយកអានឹងវាអស់3អញ្ចឹងហើយនៅសល់តា2ទេសល់តា2យើងអាចអត់អាចទិញកន្លែងនេះអាចទិញកន្លែងនឹងបាននេះអាចទិញកន្លែងនឹងបានទេព្រោះអីទាំងអស់នេះដឹងអត់ព្រោះខ្ញុំមានសល់តែ2ទេស្អីខ្ញុំទិញតោះព្រោះអាឈុតនឹងវាត្រូវការ3ហើយនឹងអង្គុយនឹងអានោះអាកាតនឹង1អញ្ចឹងហើយតោះខ្ញុំពំវេលអូខេខ្ញុំពំវេលសុំពំវេលម្ដងម៉ែនេះអស់នេះម្ដង5មួយក៏ម្ដង1គុចឥឡូវនឹងគឺមាន1000គុចដែរខ្ញុំគិតថាខ្ញុំវិញម្ដង5តោះសុំតែគុចខ្ចង់មួយទៀតទេគុចខ្ចង់មួយទៀតគឺអូខេហើយឬមួយក៏អានឹងក៏បានដែរនេះអាកាសវានឹងនឹងឥឡូវនេះខ្ញុំចុចវិញតែម្ដងឲ្យស៊ីម៉ងយូរទេអ្នកនរអគ្នាហើយអ្នកនរអគ្នាទាំងរងចាំយូរអូខេវិញម្ដង5 Let's go សុំគុំវិញនឹងបានដែរចុះអ្នកនរអគ្នាទៅហើយបាវមើ3អត់ដឹងបានស្អីទេអ្នកនរគ្នាឥឡូវហ្នឹងគឺយើងពំវេល250ទៀតពំវេលតលតែបានតែម្ដងអ្នកនរគ្នាតោះហើយមើចាប់ហើយ
ចោលពេលទៀតនឹងហើយអស់បដ້ອຍទៅចាំមើលបានក៏អត់ចាប់ហើយបងប្អូននេះទៀតអញ្ចឹងមិនទុកពីអីទេពេលអស់បដ້ອຍចាំមើលទៅជាយ៉ាងណាសម្រាប់ចប់ដៃអស់បដ້ອຍទៅពេញប៉ុណ្្នឹងនឹងហើយអរជាមើលតែខ្ញុំអាចបានឈុតនឹងរមួយក៏អត់ចប់ហើយកបល់យកស្មានតែអត់តានេះបងប្អូនបាត់អីចាប់បដ້ອຍនេះបើប៉ិនបិចខ្ទេចអស់លីងនឹងឯងឥឡូវនឹងញោមចាញ់មកយកកន្លែងនេះភ្លឹបរួចយើងយកម្ដងមកភ្លឹបឥឡូវគឺយើងបានវាហើយនេះដល់ពេលយើងបានវាហើយយើងមកទិញវាកន្លែងនឹងមកនេះកន្លែងនឹងដល់ឯងខ្ញុំចង់ប្រាប់អ្នកនរគ្នានេះអាកន្លែងនឹងខ្ញុំបើកអស់ផែកទង់2ពាន់ពេញហើយគឺទៅបាននេះការបញ្ចុះតម្លៃនឹងខ្ញុំពវិល1ពាន់ឯ800ពេជ្រវាអត់បានយកឲ្យខ្ញុំខ្ជិលផុសបណ្ដោយវីដេអូអូខេឥឡូវនេះខ្ញុំចុចទិញវាតែម្ដងគឺឈុតនឹងគឺចិនរៃសម្រាប់ខ្ញុំអត់មានបានអីលីងអស់ពេជ្រ2000ពេជ្របានឈុតនឹង1ចាប់ដោយអូខេអញ្ចឹងឲ្យស្អែកនឹងវាចាញ់អេលីផាសថ្មីទៀតបុកលីទៀតហ្នឹងឯងចាំខ្ញុំចុចទិញវាតសម្រាប់ឲ្យបាទចុងក្រោយហ្មងចប់ไปจับบดอยวิดีโอมือหนึ่งโอเคจะอยู่มือนี่ไปเคยสาบให้นึงลอยมันลอยกอดดังได้เนี่ยออกนี่มือตามนึงเท่านึงเองโอเคจังให้สำหรับวิดีโอมือหนึ่งคืออ้ารำบดอยออกนี่บดอยอัดออกไปปีเปิ้ลไปใหญ่ได้สาชุดมือหนึ่งชิวาวะเด้នឹងអញ្ចឹងហើយ skin lan 1 kg ហ្នឹងខ្ញុំពេញចិត្តនៅ skin lan មួយនឹងមែនតែនឈីគួរ style មួយនឹងគឺដូចរៀងមិនទេមើលអ្នកអស់នេះខ្ទើយចំចំបណ្ដោយនឹងឯងបតែគេឲ្យយើងដាក់ប្រើទាំងប្រុសទាំងស្រីនឹងឯងអញ្ចឹងហើយសម្រាប់វីដេអូបុកលុយចំនួន10ដុល្លារហ្នឹងបានតែ skin lan ហើយនឹងឈុតនឹង1អស់ពេជ្រ1000លីងនឹងឯងទាំងអស់គ្នានឹងឯងចង់សើចដែរថាពេលអញ្ចឹងโอเคចឹងហើយសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាសិនទៅពេញចិត្តកុំភ្លេចជួយចុច Like Subscribe Channel របស់ខ្ញុំផងចောင်းខ្ញុំធ្វើអីអាច Comment ខាងក្រោមបានចောင်းខ្ញុំនឹងធ្វើតាមសំណពោផាយជាវីដេអូក្រោយទៀតផាយជាខ្ញុំបាញ់នេះនេះឈីគួរអរអឺបាញ់ Farmah នឹងមើលឈីគួរអរតាមកម្លាំងរបស់វាយ៉ាងម៉េចអូខេចឹងហើយវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀត